ករណីបន្តទៀតគឺករណីក្មេងអាណាថាម្នាក់ត្រូវបានរថយន្តបានមួយគ្រឿងបើកថយក្រោយកិនពីលើខណៈដែលដេកតាមសញ្ញាផ្ទះគេបាទនេះគឺជារូបភាពមួយដែលបងប្អូនបានឃើញក្នុងបណ្ដាសង្គមហើយយើងខ្ញុំមកជម្រាបជូនបងប្អូនបន្តបើក្មេងអាណាថាម្នាក់ដែលដេកនៅតាមសញ្ញាផ្ទះគេត្រូវបានរថយន្តកាមេរ៉ាបន្លែងមួយគ្រឿងបាទมันមានប្រើมันចាំផ្លាក់លេខបាទតែចតនៅក្បែរនោះបាទបើកថយក្រោយមកវិញដោយកិនពីលើក្មេងនោះបណ្ដាលឲ្យក្មេងនោះរងរបួសធ្ងន់ធ្ងរហូរឈាមតាមមាត់និងបង្កឲ្យមានការភ្ញាក់ផ្អើលដល់សមាជិកនិងប្រជាពលរដ្ឋនៅក្បែរនោះហើយចំណែកឯរថយន្តនោះបានបើករត់គេចខ្លួនបាត់សំណងបាទហេតុការណ៍នេះកើតឡើងនៅវេលាម៉ោង 9:50 នាទីយប់ថ្ងៃទី26កន្លងទៅនេះបាទនៅតាមបណ្ដោយផ្លូវជាតិលេខ136ជិតនឹងផ្សារតាប៉ាងបាទនៅឯសង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញក្មេងអាណាថាគូអណិតនេះគឺគេសង្កេតឃើញថាហាក់ដូចជាមានសតិមិនសូវគ្រប់ផងដោយសារបាទគឺរថយន្តបានកិនទៅលើធ្វើឲ្យហូរឈាមនិងស្នាមរបួសពេញខ្លួនក៏ដូចជាបាទគេថាក្រោកឡើងដើររវើរវាយហើយចោលគឺមានអ្នកចោលរួមមើលច្រើនគឺក្រោកឡើងដើររវើរវាយហ៎បាទហើយភ្លាមនោះសមត្ថកិច្ចនិងប្រជាពលរដ្ឋបាននាំគ្នាទៅជួយនិងហៅរថយន្តសង្គ្រោះបន្តយកបងប្អូននោះទៅមន្ទីរពេទ្យផងបាទបាទកូនគេកូនយើងអាក្មួយគេក្មួយយើងប្អូនគេប្អូនយើងណារៀងស្អីចាមិនដឹងជាគុំម្ដាយណាណារឿងនៅហេតុការណ៍មួយចំនួនគឺមិនដឹងថាបានអ្នកណាទីពឹងទេហើយបងប្អូនប្រជាពលរដ្ឋដែលលោកជួយគឺជាកុសលមួយគឺជាបុណ្យមួយយើងអត់គិតថាជាតិក្រោយទេបុណ្យណាចាគិតទៅជាតិនឹងហ្មងបាទទូទាត់គ្នាទៅជាតិនឹងអ្នកដែលធ្វើល្អគឺរមែងតែងតែជួបនៅបុគ្គលផ្សេងមកធ្វើល្អនឹងយើងហើយដូចជាគាត់ក្មេងប្រុសម្នាក់នេះទៅទទួលរងបាត់គ្រោះថ្នាក់ដោយរថយន្តមួយគ្រឿងបាទចិត្តដាច់ធម្មតាធ្វើឲ្យគាត់គ្រោះថ្នាក់បែបហ្នឹងតែយ៉ាងណាយើងគិតថាប្រហែលជាប្អូនមិនអ្នកដែលបើកហ្នឹងក៏មិនដឹងដែរពួកដេកនៅសម្យ៉ាផ្ទះគឺមើលមិនឃើញងឹតៗណាយប់ហ៎ចាអាចថយមកប៉ះអីចឹងទៅអញ្ចឹងនេះជាកតាបកិច្ចមួយរបស់សមត្ថកិច្ចដែរបាទរបស់សមត្ថកិច្ចរបស់អាជ្ញាធរដើរល្បាតពេលយប់ឬក៏ក្នុងមូលដ្ឋានផ្ទាល់ពេលដែលឃើញក្មេងអនាថាឬក៏ក្មេងដែលគេនៅសម្យ៉ាងាយគ្រោះថ្នាក់ងាយរងគ្រោះអីចឹងទៅណាគូតែមានការចាត់វិធានការនាំក្មេងហ្នឹងទៅដាក់មណ្ឌលណាមួយណារឹងស្អីបាទមណ្ឌលកែប្រែមើលសិនគាត់ញៀនថ្នាំដាក់គាត់មណ្ឌលកែប្រែឬក៏មណ្ឌលកុមារកំព្រាណាឲ្យគាត់គេចផុតអំពីការស្លាប់ទៅពេលខ្លះគាត់ក្មេងអនាថាគាត់ដឹងតែពីដើរឬបាទសម្បអីចាយឬអវ័តអវ័យអវ័នគេក្នុងធុងសម្រាមលុស្អុយក៏ខ្វក់អីចឹងដើម្បីយកមកចិញ្ចឹមជីវិតហូបប្រចាំថ្ងៃក៏ប៉ុន្តែបើសិនជាក្នុងមូលដ្ឋានអាជ្ញាធរឬក៏ចៅសង្កាត់ឬក៏សមត្ថកិច្ចលោកមើលទៅអាចជួយប្អូនបានដោះស្រាយបានយកគ្នាទៅដាក់នៅមណ្ឌលដាមួយឬក៏កន្លែងកុមារកំព្រាណាណាឲ្យគ្នាបានរៀនបានសូត្រក៏ជាការល្អដែរចា៎ពូបើតាមនេះខ្ញុំទៅគឺមានសាលាគេអរព្រះនៅបងប្អូនដែលសតិមិនគ្រប់ហ្នឹងណាអ្នកខ្លះបានមានការកើនឡើងបានកែប្រែបាន 40% ចា៎ខ្លះទៅបានជាតែម្ដងក៏ប៉ុន្តែពិបាកណាស់រាងសៃមនុស្សយើងពិចាស់លោកថាណក់មើលទង្វើរបស់គាត់មើលចរិតរបស់គាត់ណាគាត់ដួលគាត់តែប៉ុណ្្នឹងគាត់ឡើងមកវាយគេទៀតចា៎បាទអញ្ចឹងអាចថាក្មេងនេះគឺក៏គ្នាខ្លាយទៅជាមនុស្សម្នាក់ដែលពិបាកនឹងទទួលយកបានចា៎ព្រោះប្រជាពលរដ្ឋខ្លះយើងគូគិតជាកតិដែរកាលណាពាក្យចាស់លោកថាឈឺកោងវល់ពាត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀតពេលខ្លះយកគាត់ទៅចិញ្ចឹមនៅផ្ទះប្អូននេះមិនអាចទុកចិត្តបាននៅក្នុងផ្ទះរបស់យើងគាត់លួចលុយបាទគាត់លួចគ្រឿងអលង្ការមានតម្លៃរបស់គាត់ចឹងទៅខ្លះតែគាត់សម្លាប់បាទសម្លាប់ពូដែលពុកម្ដាយឬក៏សមាជិកក្នុងគ្រួសារអីទៀតចឹងទៅណាជារឿងមួយដែលយើងមើលមិនបានយ៉ាងណាក៏ដោយសូមអរគុណនៅទង្វើល្អរបស់បងប្អូនប្រជាពលរដ្ឋដែលឃើញហើយក៏ដូចជាសមត្ថកិច្ចដែលឃើញនៅការគ្រោះថ្នាក់នេះជួយបងប្អូនទៅមន្ទីរពេទ្យដើម្បីសង្គ្រោះជីវិតគ្នាឬបន្តទៀតគិតនៅពេលក្រោយចា៎បាទអរគុណ